Radio Free Asia. អង្គការមូលនិធិថែទាំអ្នកជំងឺអេដសហការជាមួយអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដប្រពៃវិស្រោមអនាម័យអន្តរជាតិ13កុម្ភៈក្រៅមធានបတ်ភាពស្រស់ស្រាយនិងសុខភាពជាមួយស្រោមអនាម័យប្រធានអង្គការមូលនិធិថែទាំអ្នកជំងឺអេដនៅកម្ពុជាលោកវិជ្ជបណ្ឌិតស្រីវ៉ាន់ធួនមានប្រសាសន៍ថាគោលបំណងនៃទិវានេះគឺលើកកម្ពស់ការយល់ដឹងពីការបង្ការមេរោគអេដនិងការប្រើប្រាស់ស្រោមអនាម័យផ្ដោតទៅលើក្រុមប្រឈមមុខខ្ពស់និងជាពិសេសក្រុមយុវវ័យដើម្បីកាត់បន្ថយការចម្លងមេរោគអេដនិងការរើសអើងនេះគឺជាសារមួយដើម្បីក្រើនរំលឹកដល់ប្រជាពលរដ្ឋយើងដើម្បីកុំឲ្យគាត់ភ្លេចដូចជាអស់លោកលោកស្រីដឹងហើយថាយើងមានឃ្លាមួយនិយាយថាអេដមិនដែលភ្លេចយើងទេវាណាស់តែយើងទេដែលភ្លេចអេដអញ្ចឹងបានជាយើងជារៀងរាល់ឆ្នាំយើងត្រូវតែក្រើនរំលឹកប្រជាពលរដ្ឋយើងគឺថាការស្រោមអនាម័យគឺជាមធ្យោបាយមួយដ៏សំខាន់ហើយមានប្រសិទ្ធភាពហើយមានតម្លៃថោកសមស្របជាមួយនឹងប្រជាពលរដ្ឋយើងដែរក្នុងយុទ្ធនាការនេះមានអ្នកចូលរួមប្រមាណ100នាក់ដែលជិះស៊ីក្លូតាមបណ្ដាយមហាវិថីសំខាន់សំខាន់និងសម្ចតនៅទីប្រជុំជននានាដើម្បីផ្សព្វផ្សាយពីការប្រើប្រាស់ស្រោមអនាម័យអង្គការមូលនិធិថែទាំអ្នកជំងឺអេដសង្ឃឹមថាបានផ្ដល់ការអប់រំដល់ក្រុមគោដៅប្រមាណ 25,000 នាក់និងចែកស្រោមអនាម័យចំនួន 100,000 ស្រោមស្ថិតិរបស់អង្គការសហប្រជាជាតិប្រយុទ្ធនឹងជំងឺអេដបង្ហាញថាអត្រាប្រេវឡង់ឆ្លងជំងឺអេដនៅកម្ពុជាចន្លោះពីអាយុ15ឆ្នាំដល់49ឆ្នាំមាន 0.7% នៅឆ្នាំ2013ហើយចំនួនអ្នកផ្ទុកមេរោគអេដមានប្រមាណ 75,000 នាក់ខ្ញុំរ៉ាន់សំណាងវិទ្យុអាស៊ីសេរីភ្នំពេញ